តើអ្នកធ្លាប់គិតទេថាចុះបើដាវក្នុងរឿងព្រេងដែលខ្លាំងបំផុតក្នុងលោកមិនមែនធ្លាក់ក្នុងដៃមេទ្រព្យឬអ្នកខ្លាំងអស្ចារ្យណាម្នាក់តែបែរជាធ្លាក់មកក្នុងដៃក្មេងសិស្សសាលាដែលទន់ជ្រាយនិងតែងតែរងការធ្វើបាបទៅវិញថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលរឿងរ៉ាវដ៏មិនគួរឲ្យជឿរបស់ក្មេងប្រុសម្នាក់ដែលបានដកដាវស័ក្តិសិទ្ធិចេញពីថ្មហើយត្រូវដឹកនាំកងទ័ពក្មេងៗរាប់រយនាក់ទៅប្រយុទ្ធជាមួយមេធ្មប់មន្តអាគមងងឹតដើម្បីជួយសង្គ្រោះពិភពលោកតោះមកតាមដានសាច់រឿង The Kid Who Would Be King ជាមួយខ្ញុំទាំងអស់គ្នា រឿងរ៉ាវចាប់ផ្ដើមឡើងជុំវិញក្មេងប្រុសម្នាក់ឈ្មោះ Alex ដែលជាសិស្សសាលាធម្មតាម្នាក់តែងតែត្រូវបានគេធ្វើបាបនៅសាលាថ្ងៃមួយខណៈពេលដែលគេកំពុងរត់គេចពីពួកក្មេងទំនើងគេក៏បានចូលទៅក្នុងកន្លែងសំណង់មួយហើយបានប្រទះឃើញដាវមួយដើមដែលចាក់ជាប់នឹងដុំថ្មដោយភាពចង់ដឹង Alex ក៏បានដកបាវនោះចេញមកយ៉ាងងាយដែលតាមពិតទៅវាគឺជាដាវស័ក្តិសិទ្ធិ Excalibur របស់ស្ដេច Arthur ក្នុងរឿងព្រេងបុរាណ បន្ទាប់ពីដកដាវបានជីវិតរបស់ Alex ក៏ផ្លាស់ប្ដូរគេបានជួបនឹងក្មេងប្រុសម្នាក់ឈ្មោះ Merlin ដែលជាគ្រូមន្តអាគមដ៏ខាន់ពូកែតែបន្លំខ្លួនជាសិស្សសាលា Merlin បានប្រាប់ Alex ថាមេធ្មប់កំណាច Morgana កំពុងតែភ្ញាក់ដឹងខ្លួនឡើងវិញហើយនាងមានបំណងចង់គ្រប់គ្រងពិភពលោកក្នុងរយៈពេល4ថ្ងៃទៀតនៅពេលដែលមានបាតុភូតសូរ្យគ្រាស ដើម្បីប្រយុទ្ធជាមួយមេធ្មប់នេះ Alex ត្រូវប្រមូលក្រុមអ្នកក្លាហានដែលរួមមានមិត្តសម្លាញ់របស់គេនិងសូម្បីតែក្មេងទំនើងដែលធ្លាប់ធ្វើបាបគេក៏ត្រូវងាកមកសហការគ្នាដែរ Merlin បានបង្ហាត់បង្រៀនពួកគេឲ្យក្លាយជាអ្នកចម្បាំងនិងប្រើប្រាស់យុទ្ធសាស្ត្រតបសេះតួតាំង They're teaching us! I know! Come on, man. You want it? មកដល់វត្តនេះគឺនៅពេលដែល Morgana បញ្ចេញកងទ័ពខ្មោចបិសាចមកវាយប្រហារ Alex និងមិត្តភក្តិបានប្រើប្រាស់ចំណេះដឹងដែលរៀននៅសាលាបូករួមនឹងមន្តអាគមនិងភាពក្លាហានដើម្បីតទល់នឹងកងទ័ពបិសាចនៅកណ្ដាលទីក្រុងឡុងពួកគេបាននាំគ្នាទៅកាន់សមរភូមិចុងក្រោយនៅលើដំបូលសាលារបស់ពួកគេ ក្នុងកំឡុងពេលដែល Alex អស់សង្ឃឹម Merlin បានរំលឹកថាអំណាចមិនមែនស្ថិតលើដាវឬខ្សែស្រឡាយឈាមឡើយតែវាស្ថិតលើចិត្តគំនិតនិងភាពស្មោះត្រង់របស់ឯងដោយសារការជឿជាក់លើមិត្តភាពនិងចិត្តចង់ជួយលោក Alex ក៏អាចផ្សារភ្ជាប់ដាវ Excalibur ឡើងវិញដោយមន្តអាគមនៃបឹងស័ក្តិសិទ្ធិពេលសូយ៉ាគ្រីសមកដល់ Morgana បានបញ្ចេញកងទ័ពបិសាចរាប់ម៉ឺននាក់មកឡោមព័ទ្ធសាលារបស់ពួកគេ Alex បានធ្វើរឿងមួយដែលនឹកស្មានមិនដល់គឺគេបានធ្វើពិធីតែងតាំងនឹងងារជាអ្នកក្លាហាន Knight ដល់សិស្សសាលាទាំងអស់រាប់រយនាក់ឈុតឆាកដែលក្មេងសិស្សសាលាពាក់អាវក្រក់ធ្វើពីសម្ភារៈសិក្សាកាន់ដាវជជក់ចេញមកប្រយុទ្ធជាមួយកងទ័ពបិសាចពិតជាអស្ចារ្យមែនទែន Morgana បានប្រែក្រឡាជាបិសាចនាគដ៏ធំសម្បើម Alex និងមិត្តភក្តិបានប្រើបច្ចេកទេសវាយឆ្មុកនិងមន្តអាគមរបស់ Merlin រហូតអាចរុញច្រាន Morgana ឲ្យចូលទៅក្នុងរណ្ដៅងងឹតវិញ ហើយ Alex ក៏បានកាត់ក្បាលបិសាចនោះជោគជ័យ បន្ទាប់ពីជ័យជំនះពិភពលោកបានត្រឡប់មកសភាពដើមវិញដាវ Excalibur ក៏បានរលាបាត់ទៅក្នុងបឹងវិញដើម្បីរងចាំអ្នកក្លាហានចំនួនក្រោយ Alex, Beders, Lance និង Kei ពីសត្រូវមកក្លាយជាមិត្តស្លាប់រស់ តើបងប្អូនយល់យ៉ាងណាដែរសូមកុំភ្លេចបញ្ចេញមតិនៅខាងក្រោមហើយជួយ like និង share វីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំធ្វើការសម្រាយសាច់រឿងល្អៗបែបនេះបន្តទៀតសូមអរគុណនិងជួបគ្នានៅវីដេអូក្រោយ។